អ្នកភូមិគេចិញ្ចឹមគោចិញ្ចឹមជ្រូកហើយវាចិញ្ចឹមឃ្មុំអាថ្មីចេះ អ៊ុំឃ្មុំនេះខ្ញុំអត់បានចិញ្ចឹមទេវាមកនៅ ហេតែទឹកគេងាប់ពេញភូមិដល់តែគោឯងបាច់ភ័យឯបងខ្ញុំមានអ្នកឃ្លាំមើលឃ្មុំអូតែឃ្មុំមកដេកដល់តែពួកខ្ញុំមកយកឯង ហើយបើឯងហ្នឹងមែនអ្នកឃ្លាំមើលឃ្មុំបាទ អឺហើយអ្នកឃ្លាំមើលឃ្មុំអត់ដេកអូនបានបុកបាក់បើកបើ ហតដកជប៉ុនឡាគីទៅមកដល់ថ្មីហតដកជប៉ុនឡាគីរៀងខ្លីតែក្លឹមឆ្ងាញ់ហើយធំទៀតហតដកជប៉ុនឡាគីមានពីររសជាតិរសជាតិពោតមានលាយគ្រាប់ពោតក្រហមរសជាតិហតផតមានក្លិនឈ្ងុយស៊ុបហតផត ឃ្មុំនេះគេហៅឃ្មុំផ្លិតបាច់បាញ់ឯងមុំប៉ុណ្ណេះបាញ់មកខ្ទេចផ្លិតអស់ ឃ្មុំហ្នឹងដបងឡើងនៅមេតែមួយខ្ញុំមកថែទេខ្ញុំនៅឃើញថាវានៅចោះបានគ្នាសែវស្អែកឡើងមកពីមេមួយឈ្មោលមួយហើយបាយធ្វើម៉េចបានដឹងថាវាយីឈ្មោលរបស់ហើយចុះមានអីបាក់មើលខ្ញុំលបមើលវាពាក់គ្នាអាណានៅលើអាហ្នឹងឈ្មោលអូដល់ទៅពេលស្អែកឡើងមិនដឹងឯងវាមកនៅមកដុំប៉ុណ្ណេះតែដល់ទៅពេលបានមួយអាទិត្យវានៅប៉ុណ្ណឹងហើយជិះតម្រាំមួយខែមួយឆ្នាំវាបានធំជាងផ្ទះខ្ញុំហើយតើខ្ញុំនៅណា ជុំយ៉ាឃ្មុំនេះមកទឹកប៉ុណ្ណឹងជឿតម្រាំមួយឆ្នាំមិនប៉ុណ្ណភ្នំមក អេបើប៉ិនភ្នំមិនលិចផ្ទះបានទេចុះចឹងមកភូមិមិនងាប់ទាំងអស់ ងាប់បងងាប់ទាំងអស់បើផ្លិតវាប៉ុណ្ណភ្នំមេវាប៉ុណ្ណប៉ុណ្ណផ្ទះបងឯងហើយបើឲ្យដឹងតនិចវាប៉ុណ្ណមកអត់ ហើយប៉ុណ្ណបានបង បើប៉ុណ្ណគ្រាប់មីស៊ីលរ៉ុ ចឹងមកតិចមកតនិចងាប់បាត់ទេចឹងចឹងបែកជួយយកចេញទៀត បាច់ភ័យឯបងអាចចឹងបើខ្ញុំនាំគ្នាមកយកពេលយប់ហ្នឹងព្រោះពេលយប់ឃ្មុំវានាំគ្នាដេកអស់ អូច្រឡំឯបងឃ្មុំនេះយប់ឡើងវាអត់ដេកទេ ចុះបើវាដេកយប់ឡើងវាធ្វើអីចុះ ខ្ញុំមិនដឹងធ្វើអីដែរតែយប់ឡើងឃើញផ្សែងហុយហុយ ចឹងវាឃ្មុំហ្នឹងជក់ថ្នាំឃ្មុំណាជក់ថ្នាំអូនណាចេះតែមានមក នោះអ្នកជំនាញយកឃ្មុំគេនិយាយប្រាប់ខ្ញុំ ព្រាយហោះព្រាយហើព្រាយដើរអត់ចូលផ្ទះសូមមកសន្ធិដ្ឋចងគូតឃ្មុំនេះ Control A បិទគូតឃ្មុំ អឺហើយដល់គ្រូយកឃ្មុំហ៎សំខាន់គាត់ខ្លាំងព្រោះឯងមើលតកាយកឃ្មុំគាត់តែប៉ុណ្ណឹងស្អែកដល់ឃ្មុំបាត់ហើយ ពេលវេលាល្អម៉ោង12យប់ពេលដែលព្រះច័ន្ទរះចំពលឺចឹងគឺជាឱកាសដែលយើងយកឃ្មុំនឹងបានហើយចូលពួកឯងចាំអត់ធូរសិនវាមិន បើចឹងយប់ហ្នឹងប្រគល់ឲ្យកុំតើទៅផ្ទះចាំក្រេបទឹកឃ្មុំមួយគ្នា អឺអីបើក្រេបទឹកក្មួយមួយឯងវិញ អត់ទេខ្ញុំចង់និយាយថាចាំហូបឃ្មុំនេះមួយគ្នា អឺសនមិនឯងឃ្មុំឯង មានអីអ៊ំនេះពុំមកគេយក អ្នកភូមិគេចិញ្ចឹមគោចិញ្ចឹមជ្រូកហើយវាចិញ្ចឹមឃ្មុំអាថ្មីចេះ អ៊ំឃ្មុំនេះខ្ញុំអត់បានចិញ្ចឹមទេវាមកនៅ ហេតែទឹកគេងាប់ពេញភូមិដល់តែគោឯងអឺអ៊ំអា ឃ្មុំនេះវាអត់បានចិញ្ចឹមទេវាមកនៅហើយវាកំពុងយកគ្រូឲ្យមកយកនេះតែមកពី10យប់គេចាប់ផ្ដើមយកហើយ ឃ្មុំខ្លាំងណាស់សនហើយវាធ្វើឃ្មុំអត់បែកឃ្មុំធ្វើវិញងាប់ទាំងអស់ លោកគ្រូទីនេះអ៊ំបងថាវឃ្មុំគ្នាវាច្រើនណាស់តែពួកយើងម្នាក់មេហ្នឹងងាប់អស់ បាច់ភ័យឯបងខ្ញុំមានអ្នកឃ្លាំមើលឃ្មុំអូតែឃ្មុំមកដេកដល់តែពួកខ្ញុំមកយកហើយ បាយភ័យអ៊ំគេមានអ្នកឃ្លាំមើលឃ្មុំហើយហើយគេមកនៅបង អូគេមកដល់ហើយបងជុំក្រាស់មួយ ចែវគុលអ្នកឃ្លាំមើលឃ្មុំហើយបើឯងហ្នឹងមែនអ្នកឃ្លាំមើលឃ្មុំបាទ អឺហើយអ្នកឃ្លាំមើលឃ្មុំអត់ដេកអូនបានបុកបាក់បើកបើ ហើយបើវល់ដេកបានណាគេមើលឃ្មុំពូ ហ្នឹងបងហ្នឹងឯបើចាំឃ្លាំមើលវាពេលដែលវាដេកលក់ពេលណាបើចាំប្រាប់ខ្ញុំខ្ញុំឡើងទៅយកអានេះដល់អូនឃ្លាំមើលខ្មុំដល់ហើយ ហើយចុះម៉ែតណិតគេធ្វើអីបើការងារគេតែប៉ុណ្្នឹងឯណាការងារឈរឃ្លាំមើលខ្មុំស្រួលសឹងអីហ្នឹង ចឹងឃ្លាំមើលខ្ញុំទៅដេកសិនណាអឺអីមើលเป็นភ័យភ្នែកតិចផតក៏ទៅការងារគេស្រួលដល់អាសនឯសួរគេមើលគេមិនរើសតែធ្វើការទៀតអត់ អ៊ំការងារគេច្បាស់លាស់ហើយបើគិតរឿងស្រីទេម៉ែអញ្ចឹងគេមិនយកធ្វើការទេ ស្រីម៉ែស្អីឯងមានស្រីពីកាលបងលើផ្ទះបងឯងមានភួយខ្នែបងខ្ញុំបើអត់ភួយខ្នែដេកលក់អីបង អត់លើផ្ទះរងឯងមានតែមន់នោះហើយភួយខ្នែអីមន់អាចដាក់ពេញអស់ អឺហើយរងឯងបើឯងដេកណាយ ខ្ញុំដេកនៅទ្រុងមន់ហើយមន់ដេកនៅលើផ្ទះហើយផ្ទះហ្នឹងចែមន់2ឆ្នាំហើយមន់ក៏ថែមឲ្យ2លានហើយទឹកភ្លើងអីមន់អ្នកបងតាខ្ញុំរងឯងមន់ចាំហ្នឹង អើយហើយចុះមន់រកស៊ីស្អីគេបងឲ្យបានលុយមកបណ្ដាបង អេព្រលឹមឡើងគេលក់ពងគេនោះហើយលើផ្ទះហ្នឹងមន់20គ្រួសារមន់ អឺមួយយ៉ាងដែរចាស់ទៅបានមន់ចំហើយចុះរងឯងបើឲ្យបានអីហូបចុះ ហូបបាយមួយមន់ហ្នឹងថ្ងៃណាមន់គេអារម្មណ៍មកសូវល្អគេស៊ីសូវហើយយើងស៊ីកាទៀវហើយបងឯងសួរច្រើនម៉េះតដេកតិចទៀតប្រច័នរះចំពីលើឡើយ បាទម៉េងសនខ្មុំយកបាននៅកុំមាត់អ្នកជំនាញគេកំពុងឃ្លាំមើលឥឡូវម៉ោង10ហើយម៉ោង12គេឡើងយកខ្មុំហ្នឹងហើយចុំហើយមើលមុខអ្នកឃ្លាំមើលខ្មុំមុខបាក់ម៉េះបងអើយបងបើឲ្យប្រាប់គាត់កុំមកតែញ៉ៃញ៉ៃជាមួយអ្នកឃ្លាំមើលខ្មុំខ្ញុំតែគាត់ឲ្យការខនតិចខ្ញុំហើមមុខឡើយចឹងខេម៉ែឲ្យកេបទៅខ្មុំហ៎ មិនចឹងទេ ទូធ្វើមិនចុះខេការឲ្យគេកេបទៅខ្មុំហ៎ហើយទាំងសមានខ្មុំទូតណាមិនហ៎ អើយហើយច្បាស់ល្ងាប់ចឹងចង់មកប្រពន្ធឯងងូតទឹកហើយអីស្មាននំអញទៅណា នំមកកេបទៅខ្មុំហ្នឹងឯងនោះមកខ្មុំអឺអូអីដបគ្នាតដាហើយការឲ្យដបគ្នាទៅក្រេបទៅខ្មុំអីទៅដែរអីចូលហ្នឹងខ្ញុំកេបទៅខ្មុំ អញអញខ្វះគេងាប់ហើយអីក៏ល្ងងថ្នាក់ហ្នឹងលោក ថាបងមិនល្ងងទេពូខ្មុំនៅអត់ពូអានេះលោកងបែនអាដែលមើលគុជអូនរុំគុជគេពូអឺចំបាត់ហាពូដេញគាត់ទៅវិញកុំឲ្យមករំខានអ្នកឃ្លាំមើលខ្មុំខ្ញុំអូដបនេះទៅវិញម្នេះអឺថាវាចេះវាតិចទៅទៅអូគាត់ទៅនិយាយពីអី ទៅ ម៉ែឲ្យមកក្រេបទឹកខ្មុំដៃខ្មុំហ่ะអឺអានេះដោះពងផិនសាច់មែនอ่ะ តែនតែនតែន ឆ្ងាញ់មែនបងអត់ដល់គេដាក់មួយមីឆ្ងាញ់មែនបង ហត់ដកជប៉ុនឡាគីបងមិនថាហូបជាមួយបាយដាក់ជាមួយមីឬដាក់ជាមួយស៊ុបបន្លែបន្ថែមរសជាតិរឹតតែឆ្ងាញ់ហត់ដកជប៉ុនឡាគីរសជាតិហត់ផតហត់ដកជប៉ុនឡាគីរសជាតិពោតអឺហត់ដកជប៉ុនឡាគីរសជាតិហត់ផតនេះពិតជាឆ្ងាញ់មែន អឺចំណែករសជាតិពោតនេះរត់តែឆ្ងាញ់ហ្មងអឺហត់ដកជប៉ុនឡាគីពេលដាក់ជាមួយមីចឹងរត់តែឆ្ងាញ់ហ្មង ហត់ដកជប៉ុនឡាគីគឺជាអាហារសម្រន់ជាពិសេសមានសាច់ច្រើនជាង85%និងប្រូតេអ៊ីនខ្ពស់បើរសជាតិពោតនេះមានលាយជាមួយគ្រាប់ពោតក្រហមមានក្លិនឈ្ងុយរសជាតិឆ្ងាញ់ប្លែកបើរសជាតិហត់ផតនេះវិញហើយតិចតិចឆ្ងាញ់ហូបទៅឈ្ងុយសូហត់ផតផង អ អឺហើយបើដើមពិបាកដល់អូនតែ500រៀលទេពូហើយឯងរកទិញបានគ្រប់ទីផ្សារឬតូបលក់ចាំហួយក្បែរផ្ទះអឺសំខាន់ណាឆ្ងាញ់មកឆ្ងាញ់គ្រប់រសជាតិបងបងដល់ពេលទេបងតោះអ្នកឃ្លាំមើលឲ្យពងហើយបងអស់ទួនាទីបងឯងបើជើងទៅវិញចាំបងបាញ់លុយជូនណែបងចូលបងឯងពិតជាប្រកែមែនបាទអរគុណបងមិនពេងឡាតបងហើយយកពេងឡាតអីបងអាងាប់ឲ្យពងនោះវាឲ្យពងខុសឥឡូវខ្ទេច5មេហើយអឺអឺបើអូននោះអឺបើអូនបិចអឺបើអូននេះអឺបងឯងបងឥឡូវបងជួយចឹងហើយសុំថតរូបទុកជាអនុស្សាវរីយ៍មួយចឹង